សួស្តីអ្នកនរគ្នាវីដេអូនេះខ្ញុំបង្ហាញពីរបៀបទិញ direct ពីថៅប៉ៅមកខ្មែរយើងមួយទៀតគេមានបញ្ចុះតម្លៃគឺ KX99 មានន័យថាយើងទិញចាប់ពី99យកឡើងទៅគឺ free ថ្លៃដឹកមកដល់មុខផ្ទះហ្មងនៅក្នុងភ្នំពេញណាប៉ុន្តែបើសិនជាបងប្អូននៅតាមខេត្តនៅឆ្ងាយគឺយើងត្រូវអស់ថ្លៃដឹកមកតង់ទៀតណាឧទាហរណ៍យើងនៅ CTO អញ្ចឹងបើឆ្ងាយលើសពី5គីឡូគឺយើងអាចឲ្យគេផ្ញើទៅគេគិតថ្លៃដឹកឬក៏យើងទៅយកតាមសាខាតូចៗបានអាហ្នឹងអត់អស់ថ្លៃដឹកទេតែបើនៅភ្នំពេញភាគច្រើនគឺ free ថ្លៃដឹកហើយបាទអញ្ចឹងអ្នកនរគ្នាចូលមកគឺយើងដាក់ជាភាសាចិនទៅវាមានអវ៉ាន់ច្រើនណាអញ្ចឹងយើងមើលឲ្យតែមាន KX99 គឺយើងទិញចាប់ពី99យកឡើងទៅគឺវា free ថ្លៃដឹកហើយអវ៉ាន់ប៉ុណ្ណាក៏ដោយឧទាហរណ៍ថាឥឡូវខ្ញុំមានអវ៉ាន់3មុខនេះខ្ញុំចង់ទិញចូលគ្នាឥឡូវខ្ញុំ add វាចូលកន្ត្រកមួយសិនមកខ្ញុំ add កសែងនេះមួយដូចគ្នាឥឡូវខ្ញុំគាត់នៅឧទាហរណ៍សិនទេបន្តមកទៀតខ្ញុំទិញឲ្យអ្នកគ្នាមើលឥឡូវយើងចូលមកកន្ត្រកយើងទាំងអស់គ្នាមកអញ្ចឹងយើងមានអវ៉ាន់3មុខបើសិនជាអវ៉ាន់តែមួយមុខទេគឺគេគិតថ្លៃដឹកធម្មតាគឺថ្លៃដឹកហ្នឹង26យួនបើគិតទៅវាប្រហែលជា$2កន្លះ$3ហ្នឹងបើយើងដាក់តាមក្រុមហ៊ុនដឹកជញ្ជូនក៏វាអស់ប្រហែលហ្នឹងដែរឥឡូវខ្ញុំ select ម្ដងទៀតអានេះ13យួនថា$2ចុះនេះថ្លៃដឹកអន្តរជាតិ13យួនណាអញ្ចឹងបើសិនជាយើងទិញចាប់ពី99យួនឡើងទៅឧទាហរណ៍ថាខ្ញុំយក10តំណែងចុះអញ្ចឹងវា300យួនជាងហើយគឺ free ថ្លៃដឹកអាហ្នឹងទី1ទី2បើសិនជាអញ្ចេះក៏បានដែរឧទាហរណ៍ខ្ញុំ select អាហ្នឹងមួយខ្ញុំ select កសែងនេះមួយ66យួនខ្ញុំ select អានេះមួយទៀត150យួនអញ្ចឹងវាលើស99យួនហើយអញ្ចឹង3ហ្នឹងគឺយើងទិញទៅក្នុងពេលតែមួយគឺអត់អស់ថ្លៃដឹកទេគឺមានន័យថាគេដឹកមកដល់ប្រទេសកម្ពុជាមកដល់ទីតាំងយើងផ្ទាល់ដែលគេសហការជាមួយនឹង CTO និង CE ក្រុមហ៊ុនដែលជួយដឹកបន្តមកណាតែពីហ្នឹងយើងអាចរើសបានទេណាគឺស្រេចតែខាងចិនគេដាក់មកអាច CE ឬក៏ CTO យើងមើលបាទថ្លៃដឹកគឺវាអត់អស់ទេបាទគឺ free ថ្លៃដឹកបាទគឺ26យួនហ្នឹងគឺ00ហើយនេះគេដកថ្លៃដឹកចេញហើយអញ្ចឹងឥឡូវយើងមកធ្វើការបញ្ជាទិញអវ៉ាន់មួយចំនួនដែលខ្ញុំបានរើសទុកហើយអញ្ចឹងខ្ញុំចង់ទិញអាវនេះអាវនេះ3វាប្រហែលយួនគឺ49យួនគឺយើងទិញគឺគេគិតថ្លៃដឹកធម្មតា13យួនណាប៉ុន្តែបើសិនជាខ្ញុំទិញថែមខោនេះមួយទៀតទិញថែមខោនេះវា180យួនអញ្ចឹងអវ៉ាន់4មុខហ្នឹងគឺអត់គិតថ្លៃដឹកទេមកដល់ភ្នំពេញតែម្ដងគឺ0ណាអញ្ចឹងការដឹកជញ្ជូនវាមាន2ទៀតមានន័យថានេះទៅដល់ខាងឃ្លាំងនៅចិនមកតង់ហើយគឺគេដឹកមកដល់ខ្មែរ direct ប៉ុន្តែបើសិនជាយើងទិញអវ៉ាន់ច្រើនមុខយើងអាចយកអានេះមកគឺមានន័យថាអវ៉ាន់2ហាងផ្សេងគ្នាហ្នឹងដូចថានេះដល់ថ្ងៃទី1អានេះដល់ថ្ងៃទី2គេរងចាំបញ្ចូលគ្នាបានផ្ញើមកខ្មែរសរុបប៉ុន្តែបើអានេះអត់ទេគឺគេផ្ញើដល់មុនផ្ញើចេញមុនមានថាអានេះដឹកមួយចេញមួយអានេះព្រមក៏ចប់ចំពោះអវ៉ាន់ហ្នឹងគឺ free ហ្នឹងគឺបានតែក្រោម30គីឡូឯងហើយមួយទៀតប្រវែងចាប់ក្រោម1ម៉ែត្រកន្លះឡើងទៅបើសិនជាអវ៉ាន់ហ្នឹងធំពេកដែលយើងចង់ទិញក្រែទិញអីលើពី30គីឡូទៅគឺគេអត់ទទួលដឹកទេគឺគេគិតថ្លៃដឹកធម្មតាយើងអាចមកមើលព័ត៌មានលម្អិតនេះបានទេបាទគេគិតថ្លៃដឹកគុណតាមនឹងអញ្ចឹងណាព្រោះអីយើងយកអា promotion free ថ្លៃដឹកហ្នឹងក្រោម30គីឡូអ្នកនរគ្នាអាច translate បន្ថែមបានអានេះថ្លៃដឹកបាទអញ្ចឹងយើងហឺអាវ៉ាន់ក្រោម30គីឡូអញ្ចឹងបើយើងចង់ទិញពុកទិញកៅអីទិញអីយើងអាចសួរអ្នកលក់ថាអាវ៉ាន់ហ្នឹងមានទម្ងន់ប៉ុន្មានហើយប្រវែងវាប្រហែលបើសិនជាលើស30គីឡូគឺគេអត់ទទួលដឹកទេអញ្ចឹងវាមានអវ៉ាន់មួយចំនួនដែលវា free ថ្លៃដឹកអញ្ចឹងណាអូខេឥឡូវយើងទិញមកយើងទិញ4ហ្នឹងមកណាបាទអញ្ចឹងពេលដែលយើងទិញវាមានយើងរើស Visa card ក៏បានយើងរើស Alipay ក៏បានឬ WeChat ក៏បានតែខ្ញុំចូលចិត្តទិញតាម Alipay ដោយសារខ្ញុំមានលុយយួនអញ្ចឹងលុយយួនគឺវាអត់មាន fee 3%ទេអញ្ចឹងវាចំណេញកតុយរហូតអញ្ចឹងបាទបើយើងប្រើ Visa card វាខាត3%អញ្ចឹងសម្រាប់បងប្អូនចង់ប្រើ Alipay យើងមាន passport អាច verify ចំពោះការដាក់លុយអាចដាក់មួយខាងខ្ញុំបានអូខេឥឡូវយើងបញ្ជាទិញមក
ហើយចំពោះការតាមដានគឺងាយស្រួលទេបាទអញ្ចឹងយើងមកមើលបន្តទៀតមកអានេះគេអត់តដឹងជូនទេណាបាទចំពោះការតាមដានខ្ញុំបង្ហាញអាវ៉ាន់ដែលខ្ញុំធ្លាប់បានទិញមួយគឺខ្ញុំទិញខេសគេដឹកមកដល់ខ្មែរដោយសារអាវ៉ាន់ហ្នឹងវាលើស99ជាន់ណាអញ្ចឹងព័ត៌មានដឹកជញ្ជូនគឺវាមានដំណាក់កាលវានេះពេលវាលោតបែបនេះគឺយើងបញ្ជាទិញនៅហាងទំនិញហើយហាងទំនិញហ្នឹងគេដឹកជញ្ជូនទៅឃ្លាំងហ្នឹងគេបញ្ជូនទៅក្រុមហ៊ុនCTO ឬក៏ CE មកតង់ទៀតបន្តមកទៀតគេដឹកជញ្ជូនមកប្រទេសកម្ពុជាអានេះកំពុងដឹកជញ្ជូនមកដល់កម្ពុជាចែកចាយមកតាមខេត្តឬក៏សាខាទៀតអញ្ចឹងអ្នកនរគ្នាបើវាលោតតាមដំណាក់កាលហ្នឹងអ្នកនរគ្នាមិនបាច់ភ័យទេដោយសារពេលខ្លះវាត្រូវការចាយពេលឧទាហរណ៍ថាដឹកមកឃ្លាំង2ទៅ3ថ្ងៃពីឃ្លាំងនេះមកដល់កម្ពុជាវាអាច10ថ្ងៃអញ្ចឹងទៅបើជាប់កយវាអាចកន្លះខែ1ខែអញ្ចឹងទៅពីឃ្លាំងមកដល់យើងអាច1ថ្ងៃ2ថ្ងៃទៀតហើយចំពោះលេខកូដអានេះពេលដែលវាចេញដំបូងគឺវាមានលេខកូដផ្សេងពេលដែលវាបញ្ជូនមកដល់កម្ពុជាគឺវាមានលេខកូដផ្សេងមួយទៀតប៉ុន្តែពេលវាមកដល់ហុកឡាននេះគឺវាដឹកមកកម្ពុជាអញ្ចឹងលេខកូដគឺវាមាន CTO ឬក៏ CE យើងអាចមើលដឹងដោយសារតែ116000នេះគឺ CTO ឬក៏ LP CTO តែបើផ្ដើមដល់អក្សរ CK CNKHC គឺ CE អញ្ចឹងអ្នកគ្នាចំណាំហ្នឹងអញ្ចឹងបើសិនជាវាមកដល់ហុកឡានហ្នឹងហើយអ្នកគ្នាអាចយកលេខកូដហ្នឹងយកទៅតាមដាននៅក្នុង app ឬក៏ website ក្រុមហ៊ុនដឹកជញ្ជូនខ្មែរយើង CTO ឬក៏ CE ហើយចំពោះបើសិនជាមានបញ្ហាបញ្ហាដឹកជញ្ជូនវាគៀងយូរមែនទែនអ្នកគ្នាអាចឆាតទៅ customer ខាងដឹកជញ្ជូននឹងបានអានេះមិនមែន customer ហាងទេហើយក៏មិនមែន customer ថៅប៉ៅដែរគឺ customer service ខាងដឹកជញ្ជូនដែលគេ corporate ជាមួយនឹង CTO ហ្នឹងណាបាទអញ្ចឹងpromotion ហ្នឹងយើងអត់ដឹងថាវា promotion ដល់ពេលណាទេ KA99 ប៉ុន្តែឥឡូវគឺវាចំណេញមែនតើដែលយើងទិញវាអត់ថ្លៃដឹកទេអញ្ចឹងខ្ញុំមានម្ដងចង់ទិញដូចជាពុកដូចជាភួយអីរបស់ធំសពីងសពងណាព្រោះអីដូចជាយើងចង់ទិញទូអីចឹងបើយើងទិញធម្មតាដាក់ក្រុមហ៊ុនដឹកជញ្ជូនគឺវាអស់ថ្លៃដឹកច្រើនណាតែបើយើងប្រើអា KA99 ដែលគេមាន free គឺវាចំណេញឥឡូវយើងសាកមកមើលទូនេះមួយមកគេមានបាទអានេះអត់មាន KA99 ទេយើងឲ្យមើលក្រុមហ៊ុនណាខ្លះតែវាមាន KA99 ណាតែខ្ញុំធ្លាប់ចូលមើលបាទក្រុមហ៊ុនខ្លះគេនៅ free ឥឡូវឈប់សិនបាទយើងអាច refresh មកហើយយើងរកក្រុមហ៊ុនដែលមាន KA99 ហ្នឹងមកដែលគេកំពុង discount អញ្ចឹងណាបាទអាខ្លះគឺគិតថ្លៃដឹកធម្មតាដូចជានេះឧទាហរណ៍យើងចង់ទិញមករបស់ធំបែបហ្នឹងនេះអានេះឯងបើថ្លៃដឹកវិញគឺច្រើនដែរតែបើយើងប្រើអា KA99 ហ្នឹងទៅតែ99យល់ឡើងទៅគឺ free ថ្លៃដឹកហើយគឺចំណេញមែនតើខ្ញុំចង់ទិញភួយទិញអីហ្នឹងគឺល្អអញ្ចឹងអត់មានអីពិបាកមើលទេយើងមើល KA99 ហ្នឹងមកបើសិនជាតុកនេះគេមាន KA99 ដែរគឺល្អតែនេះអត់មាននេះដូចជាភួយអីនិយាយចេះអីបើយើងចង់ទិញថ្លៃដឹកតាមក្រុមហ៊ុនដឹកជញ្ជូនថ្លៃបើមិន20រៀលក៏10រៀលដែរប៉ុន្តែបើយើងមាន KA99 គឺ free ថ្លៃដឹកគឺចំណេញមែនតើបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់បងប្អូនដែលមានចង្អល់ផ្សេងពាក់ព័ន្ធជាមួយថៅប៉ៅលីផេអីអាចតាក់ទងមកតាម Telegram ខ្ញុំបានណាខ្ញុំអាចជួយឆ្លើយអ្នកនរគ្នាបានអូខេអរគុណបាយបាយ